រឿងកូនចិត្តកូនឆ្ងាយ បានកូនកូននៅចិត្តនឹងទេអីដែលអើតមើលបងឯងយប់ថ្ងៃល្ងាចព្រឹកនេះបើប៉ុណ្្នឹងហើយបងឯងថាកូនចិត្តអត់បានទៀតហើយបងឯងចង់បានអីវិញ យីគ្នាហើយមិនហ្នឹងមកចេះវិញហីរឿងគ្រួសាររបស់អញហ្នឹងឡូអឺបានថៃម៉ែសុខសប្បាយទេកូនអើម៉ែអរគុណខ្លួនឯងដែលឲ្យលុយម៉ែ100000ណាលុយផ្ញើឲ្យម៉ែហ្នឹងណាអឺម៉ែជូនពរកូនឲ្យសុខសប្បាយហើយកូនតាណាមកណាហ្នឹងឲ្យតិចជុំអាអាអាចាំប៉ុណ្ណឹងបានទេកូនអឺប៉ុណ្ណឹងបានទេ ចាម៉ែនេះកូនយកសឡស្ងោមាន់យកមកជូនម៉ែ ទេដាក់ចានក្នុងទូ ចាម៉ែ អើម៉ែប្រាប់ម្សិលមិញហ្នឹងបានថៃនឹងគេផ្ញើលុយឲ្យម៉ែ100000ឬថាម៉ែឈឺហ្នឹងណា ចាម៉ែនិយាយចឹងសុខភាពម៉ែឯងមកយាយ អូសុខភាពម៉ែអីឯងព្រោះម្សិលមិញបានកន្លែងកោះខ្យល់ឲ្យឥឡូវម៉ែបានធូរហើយធូរច្រើន ចាម៉ែអញ្ចឹងល្ងាចហ្នឹងខ្ញុំឲ្យកូនខ្ញុំមកដេកកំដរម៉ែទៀតទេ មិនបាច់ទេមិនបាច់ទេម៉ែស្រួលខ្លួនហើយមិនបាច់កំដរម៉ែទៀតទេ អញ្ចឹងកូនទៅសិនហើយចឹងម៉ែ ទៅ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 គ្រាន់តែសម្លមួយចានមិនប្រៀបធៀបនឹងកូនវ៉ៃថៃអញកូនវ៉ាន់ថៃអញបានកូនអញល្អគ្រាន់លឺម៉ែឈឺផ្ញើលុយ4 10 20ម៉ឺនយកមកឲ្យប្រៀបបានទេ ម៉ែ អូសុកអី ម៉ែ ថៃ អ្នកកូនទិញឆ្នាំ5លីត្រញ៉ាំម៉ែនេះ អូយកូនឯងមិនបាច់ទិញអីបានតែអស់លុយទេ ពីម៉ែនិយាយបែបនេះ ម្សិលមិញបងឯងអាវ៉ាន់ថៃផ្ញើលុយឲ្យម៉ែ4 10ម៉ឺនទិញឆ្នាំអញមិនទៅពឹងលុយពួកឯងទិញឆ្នាំយកមកឲ្យអញផឹកហ្នឹងទេ មិនម៉ែមានភាសាបែបនេះ មិនបាច់នាំគ្នាទិញនេះទិញនោះតិចតួចយកមកឲ្យអញមកតែប្រពន្ធឯងនិយាយចំណាយលុយចំណាយកម្លាំងមិនស្មើអង្គកូនបានថៃអញហ៎ផ្ញើលុយមក4 10ម៉ឺនគ្រាន់តែលុយ4 5000ស្មើកូនអញនឹងពេញដល់ទេ មួយម៉ាត់ណាក៏ម៉ែទៅសើបងបន្ថៃហើយដើរប្រាប់គេថាគាត់ចិត្តល្អហើយគាត់ជួយនេះជួយនោះចំណែកតែកូននៅក្បែរម៉ែរាល់ថ្ងៃរាល់យប់សិតតែអត់ប្រយោជន៍ទាំងអស់ឥឡូវម៉ែកូនលាទៅវិញណាហើយឆ្នាំដែលកូនឲ្យហ្នឹងម៉ែជួយពិសាឲ្យទៀងទាត់ផងណា អូអញដឹងហើយ ចឹងកូនសំលាទៅវិញម៉ែណា អឺទៅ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  បងថៃហើយបងឯងមានរឿងអីជាមួយក្មួយសុកមែន មានរឿងស្អីអាសុកវាទិញឆ្នាំយកមកឲ្យអញលេបនេះ គ្រាន់បើក្មួយសុកចេះទិញឆ្នាំឲ្យបងឯងលេប គ្រាន់បើកូន3 4នាក់នៅក្បែរផ្ទះមិនស្មើនឹងអាវ៉ាន់ថៃកូនអញនៅពេញផ្ញើលុយម្ដង4 10ម៉ឺននោះ បងបងឯងចេះនិយាយចឹង និយាយមិន បងឯងគិតថាកូននៅឆ្ងាយហ្នឹងផ្ញើម្ដង4 10 20ម៉ឺនហ្នឹងបងឯងគិតថាល្អអី អើ ចុះអាគ្នានៅចិត្តនេះយ៉ាងហោចណាស់ក៏បានមកមើលបងឯងយប់ប្រលប់ល្ងាចព្រឹកដែរបងឯងគិតថាគ្នាល្អអីចឹង ល្អស្អី បងឯងកុំភ្លេចថាបានកូនកូននៅចិត្តនឹងទេអីដែលអើតមើលបងឯងយប់ថ្ងៃល្ងាចព្រឹកនេះបើប៉ុណ្្នឹងហើយបងឯងថាកូនចិត្តអត់បានទៀតហើយបងឯងចង់បានអីវិញ យីគ្នាហើយមិនហ្នឹងមកចេះវិញហីរឿងគ្រួសាររបស់អញហ្នឹង បងអាខ្ញុំមិនមែនចេះវែកញែកអីទេតែគ្រាន់ខ្ញុំចង់ឲ្យបងហ្នឹងមើលពីគុណតម្លៃដែលកូនកូននៅចិត្តនេះរាល់ថ្ងៃនេះតាមតែខ្ញុំដឹងណារែងវីប្រពន្ធក្មួយច័ន្ទម្សិលមិញគេយកសឡស្ងោមាន់ឲ្យបងឯងផងហី អញដឹងតា ប៉ុណ្្នឹងហើយមិនគាត់ថាកូនម្សាយកូនបកាចិត្តអត់បានទៀត វាមិនស្មើកូនអញអាវ៉ាន់ថៃ គាត់តែពីអួតហើយនឹងលើកដំកើងដល់កូននៅឆ្ងាយបងឯងគួរសម្លឹងមើលកូននៅចិត្តនេះគ្នាព្រឹកដល់ល្ងាចដល់យប់ឡើងឲ្យកូននឹងមកដេកកំដរបងឯងទៀត ផនអញមកមានការអី បាទមី មកមានការអីមកអង្គុយលេងសិនណា បាទអីមី ហើយមានការអីហី អូម៉ែខ្ញុំក៏ប្រើឲ្យមកសួរលុយមួយញ៉ៃហ្នឹង សួរលុយមិនមានឯងជពាក់លុយម៉ែមើលឯងពីកាល លុយដែលបងបន្ថៃជពាក់ខ្ញុំថ្ងៃមុនហ្នឹងមី75ខែហើយ លុយអីគេ លុយថ្លៃទឹកដោះគោហើយនឹងថ្លៃទឹកក្រូចដែលបងបន្ថៃជពាក់ខ្ញុំហ្នឹង75ខែទៅមី 75ខែ បាទ អាថ្លៃអីទឹកដោះគោថើងទឹកក្រូចពីកែហ្នឹង បាទមី ជូនមីងពេលភ្ជុំហ្នឹងមែន ហ្នឹងហើយមីងពេលភ្ជុំបិណ្ឌហ្នឹងគាត់ជពាក់75ខែហើយ ហើយហើយហើយអាវ៉ាន់ថៃវាជពាក់លុយម៉ែមួយឯងប្រហែល អូម៉ែខ្ញុំគាត់ថាសរុបទាំងអស់135,000មីង 135,000 បាទហើយនៅថ្លៃវិជាមួយកេះទៀតហ្នឹងមីងអើយ វិជាមួយកេះទៀត បាទវិជាមួយកេះទៀតមីង ឥឡូវចេះចាំស្អែកហ្មងស្អែកចាំមីងយកទៅឲ្យ បាទ ប្រាប់ម៉ែក្មួយឯងថាចាំស្អែក បាទមីងចឹងស្អែកយកទៅឲ្យគាត់ផងអញ្ចឹង អឺចាំមីងយកទៅឲ្យ បាទចឹងខ្ញុំជំរាបលាសិនណា អឺសុខសប្បាយក្មួយសុខសប្បាយ បាទ ម៉ែយាយជូន10 20ម៉ឺនហ្នឹងសងគេរួចអត់មើលទៅតែឥឡូវខ្ញុំលាណាបងទៅវិញដែរ សុខសប្បាយគ្នា ចាបង អញហើយទឹកដោះគោឆៅពីរកេះទឹកក្រូចពីរកេះឯងថាវាយកមកជូនចុះឡើងវាទៅជឿគេអាឯងនេះខំតសើខំអួតប្រាប់គេថាវានឹងល្អកូនឯងនឹងពេញអាវ៉ាន់ថៃនឹងល្អអានេះថោកទាបត្មងហើយខ្ញុំមិនដែរតែមើងងាយអាកូនចិត្តចិត្ត3 4នាក់អាឈឺយកប្រលប់ឯងខ្ញុំមិនខុសត្មងថាឲ្យកូនសុកនេះទិញថ្នាំយកមកឲ្យក ូននៅចិត្តមានចិត្តទំនុកបំរុងឆ្នាំសង្កូវបាយទឹកព្រឹកល្ងាចវាមិនស្មើនឹងប្រាក់4 10 20ម៉ឺនដែលកូននៅឆ្ងាយផ្ញើមកផងម្ដាយឪពុកគ្រប់រូបមិនគួរមើលរំលងអំពើល្អរបស់កូនៗដែលនៅចិត្តខំទំនុកបំរុងព្រឹកល្ងាចនោះទេ។